ឯកឧត្តមមៅធនលិនអភិបាលលេខណៈអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញបិទសន្និបាតបូកសរុបវិយតម្លៃលទ្ធផលការងារអប់រំយុវជននិងកីឡាខេត្តពោធិ៍សាត់ឆ្នាំសិក្សា 2017-2018 និងលើកទិសដៅឆ្នាំសិក្សា 2018-2019 នារសៀលថ្ងៃទី24ខែមករាឆ្នាំ2019បន្ទាប់ពីបានដំណើរការអស់រយៈពេល2ថ្ងៃនៅសាលប្រជុំបណ្ណាល័យសាមគ្គីវិទ្យាល័យពោធិ៍សាត់សាលាដែលទទួលបានតុងជ័យលាភីចំណាត់ថ្នាក់លេខ1គឺវិទ្យាល័យពោធិ៍សាត់វិទ្យាល័យហ៊ុនសែនក្រវ៉ាងសាលាបឋមសិក្សាទូលៀបនិងបឋមសិក្សាកុលាបចំណាត់ថ្នាក់លេខ2វិទ្យាល័យហ៊ុនសែនបាក់ចិញ្ចៀនសាលាបឋមសិក្សាកៅមនីឈូកមាសអូតាប៉ោងនិងបឋមសិក្សាលៀងជូនបានសរសើរដល់សាលារៀនចំនួន8សាលាបឋមសិក្សាអូរកាកោះក្រសាំងកោះវត្តស្វាយសទឹកល្អខ្សេតបូរីប្រែក1និងសាលាបឋមសិក្សាកោះចំឡងតាមរបាយការណ៍របស់លោកលីសុគន្ធីប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តបានដដឹងថាក្នុងឆ្នាំសិក្សាថ្មី 2018-2019 ទូទាំងខេត្តពោធិ៍សាត់មានសាលារៀនចំនួន537កន្លែងស្មើនឹង3207ថ្នាក់សិស្សសរុបចំនួន 104,684 នាក់បុគ្គលិកអប់រំ 3,983 នាក់ចំពោះបញ្ហាប្រឈមឃើញថាអត្រាត្រួតថ្នាក់និងសិស្សបបងការសិក្សានៅបឋមនិងមធ្យមកាត់បន្ថយមិនទាន់បាននឹងអត្រាឆ្លងភូមិសិក្សាពីបឋមទៅមធ្យមសិក្សាបឋមភូមិអនុវត្តបាន 83.6% លើចំណុចដៅ 88% ជាមួយគ្នានោះមន្ទីរបានរកដំណោះស្រាយដោយទំនាក់ទំនងជាមួយនឹងមេដាបេដាអាញាធរដែនដីអង្គការដៃគូនិងសប្បុរសជនក្នុងការរកប្រភពធនធានព្រមទាំងពង្រឹងលើការងារគ្រប់គ្រងដឹកនាំតាមសាលារៀនដោយអនុវត្តធ្វើតេស្តដើមឆ្នាំកណ្ដាលឆ្នាំនិងចុងឆ្នាំមានប្រសាសន៍ក្នុងពិធីបិទសន្និបាតព្រមទាំងប្រគល់តុងជេលីភីនិងបានសរសើរអាយដាមៅធូនិនបានលើកឡើងថាការជួបជុំគ្នានេះគឺជាការឆ្លុះបញ្ចាំងឲ្យឃើញពីការយកចិត្តទុកដាក់ពីសំណាក់មន្ត្រីអប់រំក៏ដូចជាអ្នកពាក់ព័ន្ធសម្រាប់ជាធាតចូលក្នុងការបង្កើនប្រសិទ្ធភាពនៃផែនការយុទ្ធសាស្ត្រវិស័យអប់រំនិងលើកទិសដៅឆ្នាំសិក្សាថ្មីឲ្យកាន់តែប្រសើរក្លាយជាប្រទេសអភិវឌ្ឍក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបាននឹងកំពុងតែយកចិត្តទុកដាក់លើវិស័យអប់រំជាវិស័យអតិភិបនិងជាឆ្អឹងខ្នងសម្រាប់ទ្រទ្រង់ការអភិវឌ្ឍសេដ្ឋកិច្ចជាតិអាយដមអភិបាលនៃគណៈអភិបាលខេត្តបានអំពាវនាវដល់ថ្នាក់ដឹកនាំមន្ទីរមន្ត្រីអប់រំអង្គការដៃគូនិងអាជ្ញាធរមេដាបេដានិងអាណាព្យាបាលគ្រប់លំដាប់ថ្នាក់បន្តចូលរួមចំណែកនិងគាំទ្រការអនុវត្តនៅកម្មវិធីកំណែទម្រង់វិស័យអប់រំទាំង15ចំណុចគឺការគ្រប់គ្រងហិរញ្ញវត្ថុពង្រាយគ្រូបង្រៀនបណ្ដុះបណ្ដាលគ្រូលើកកម្ពស់គុណវុឌ្ឍិគ្រូអធិការកិច្ចវិដំឡៃលទ្ធផលការប្រឡងសៀវភៅសិក្សាគោលការសាងសង់ជួសជុលអគារវិដំឡៃគ្រឹះស្ថានលើកកម្ពស់វិស័យកីឡាគោលនយោបាយយុវជនអប់រំបច្ចេកទេសបង្កើតសាលារៀនចំនួនថ្មីនិងការរៀបចំគន្លងអាជីពជាការឆ្លើយតបទៅនឹងតម្រូវការថ្មីនៃការអភិវឌ្ឍធនធានមនុស្សប្រកបដោយគុណភាពទាំងចំណេះដឹងចំណេះធ្វើគុណធម៌និងសីលធម៌អាយដាមមានជំនឿថាលោកលោកស្រីជាសមាជិកសមាជិកាទាំងអស់នឹងចូលរួមយ៉ាងផុសផុលក្នុងការចែករំលែកបទពិសោធន៍រកឲ្យឃើញនៅចំណុចខ្លាំងនិងចំណុចខ្សោយព្រមទាំងបញ្ហាប្រឈមនានានៅក្នុងវិស័យអប់រំអាចជាដំណោះស្រាយប្រកបដោយប្រសិទ្ធភាពមានលក្ខណៈស៊ីជម្រៅនិងមានវិសាលភាពទូលាយឈានទៅពង្រឹងគុណភាពអប់រំនៅគ្រប់កម្រិតនឹងការផ្តល់សេវាអប់រំឲ្យមានគុណភាពសមធម៌និងផ្តល់ឱកាសសិក្សាពេញមួយជីវិតសម្រាប់ទាំងអស់គ្នា។